នេះជាទស្សនភាពទូទៅនៃការកំណាយរោគស្រះទឹកបុរាណផ្នែកខាងជើងនៃប្រាសាទវិមានអាកាសដែលយើងហៅថាបរមរាជវាំងនេះឃើញទេយើងមើលរូបភាពនេះជាទូកមានរូបអីខ្លះមើលមានកពើមានត្រីអានេះអានេះកពើនេះកពើហើយអារូបនេះក្បាលទូកទូកក្បាលទូកពីរបែរមុខចូលគ្នាមានផ្កាឈូកនៅកណ្ដាលយើងមិនមែនអ្នកខាងបុរាណវិទ្យាយល់គាត់ថាថតឲ្យមើលអានេះរូបក្តាមអានេះទីតាំងមួយទៀតនៅក្បែរហ្នឹងប៉ុន្តែនេះរូបអឺរូបវាច្បាស់ច្បាស់ស្អាតណាស់នេះយើងឃើញក្បាលទូកណានេះមនុស្សអុំទូក អូនេះកពើ អានេះកពើកពើហាមាត់នេះកពើហាមាត់ឃើញទេ តែកាឡាវាឡើងច្បាស់ច្បាស់ណា បាទនេះនៅកាឡាច្បាស់ល្អទៅខាងនោះវារៀងអាលុបអស់ច្រើនណាស់នេះ អានេះអានេះខាង បាទច្បាស់ច្បាស់ខ្លាំងមើលមនុស្សនេះកាន់ចៅទូកនេះយើងឃើញចវាចវាទូកគ្នាអាមានន័យថាអានេះលើទូកអានៅក្រោមនេះត្រីនេះនៅក្រោមទឹក នេះកំពុងតែអំទូ អុំទូក